អ្នកទាំងអស់គ្នានៅពេលដែលទំនេរអ្នកទាំងអស់គ្នាចូលចិត្តធ្វើអ្វីដែរចំណែកខ្ញុំវិញនៅពេលដែលខ្ញុំបានទំនេរខ្ញុំតែងតែអង្គុយញ៉ាំកាហ្វេហើយមួយវិញទៀតគឺខ្ញុំចូលចិត្តអានសៀវភៅអានសៀវភៅដើម្បីបង្កើនឲ្យខួរក្បាលរបស់យើងហ្នឹងកាន់តែអភិវឌ្ឍទៅមុខកុំឲ្យវាស្ពឹកនៅតែប៉ុណ្ណឹងទីដែលពិសេសអ្នកទាំងអស់គ្នាខាងមុខខ្ញុំនេះគឺជាទីក្រុងភ្នំពេញប៉ុន្តែយើងនៅអាគារ4ជាន់យើងអាចមើលទេសភាពពីលើទៅយើងអង្គុយញ៉ាំកាហ្វេហើយយើងអានសៀវភៅដើម្បីឲ្យអារម្មណ៍របស់យើងកាន់តែ relax បន្ថែមទៀតមួយវិញទៀតគឺធ្វើឲ្យយើងហ្នឹងបំបត្តិការអផ្សុកនៅពេលដែលយើងបានអានសៀវភៅហាក់បីដូចជាមិត្តរបស់យើងចឹងនៅពេលដែលយើងបានអានយើងអាចដឹងពីរឿងរ៉ាវឬមួយក៏ប្រវត្តិនៅក្នុងសៀវភៅហ្នឹងឬមួយក៏រឿងមួយហ្នឹងអញ្ចឹងធ្វើឲ្យចិត្តរបស់យើងគឺលែងអផ្សុកទៀតហើយតែធម្មតាតែបើសិនជាយើងអត់មានអីអានហើយយើងក៏តែមើលទូរស័ព្ទវាហាក់បីដូចជាអត់មានអ្នកណាមួយមកនិយាយជាមួយយើងតែនៅពេលដែលយើងបានអានសៀវភៅហាក់បីដូចជាយើងដឹងរឿងរ៉ាវអីមួយធ្វើឲ្យយើងបំបត្តិការអផ្សុកមួយយ៉ាងដែរអ្នកទាំងអស់គ្នា។